គ្នាត្រៀមខ្លួននៅ2 1បាទ1560មែនឥឡូវហ៊ានមកដល់អ៊ីតមួយសម្រាប់នៅបងកក់ឲ្យហ៊ានជីកាត់នៅក្នុងហាងនឹងច្រើនមែនតើហ្មងមើលបរិយាកាសដើមឈើអីឡើងស្អាតហ្មងអានេះមានចម្រៀងបាត់អីអានេះមកញ៉ាំអីនៅកន្លែងហ្នឹងចេគេមានជា challenge សម្រាប់ឲ្យជូនទៅហ៊ានដែលហ៊ានអត់ទាន់បានធ្វើចប់អីអញ្ចឹងចាំមើលមើលគាត់មានប្រអប់អាកបាំងនៅក្នុងហាងហ្នឹងយើងនឹងទៅឆែកមើលថាវាជាអ្វី។ Let's go! Oh my god! អានេះមើលរបៀបគាត់រៀបចំបរិយាកាសហ្នឹងមានអារម្មណ៍ថាដូចនៅក្នុងព្រៃអញ្ចឹងអានេះមានជាកន្លែងអីដែលគាត់រៀបចំរៀងទៀបទៀបអង្គុយនៅលើស្ទួដូចនៅ camping អីទៅអានេះការរៀបចំជា decor អីរៀងធម្មជាតិមកញ៉ាំទៅមានអារម្មណ៍ថារៀងស្រស់ស្រាយអញ្ចឹងអាចមកលេងនៅ Eat More បានហូបច្រើនប្រភេទមែនតើហ្មង Oh my god! មើលនៅលើតុខ្ញុំជា foodie ខ្ញុំចូលចិត្តម្ហូបមែនតើណាតិចតិចហ្មងតែម្នាក់ឯងដាក់អស់លីងមហូបឡើងមើលទៅឡើងតំណងឆ្ងាញ់មែនតើអានេះតម្លៃវាតែ2000រៀលពិសេសមែនតើបើសិនតែយើងមកជា group booking ឧទាហរណ៍យើងមក10នាក់អញ្ចឹងមក10នាក់គេចុះ15%មក20នាក់ចុះ20%មក25នាក់ចុះ25%។ ចាហៀចឹង challenge ទី1របស់ហៀដែលកាន់មកកាន់ Eat More បឹងកក់នេះគឺហៀត្រូវញ៉ាំបដាឆ្លើយសំណួរបដាក្នុងរយៈពេល90 second ខ្ញុំសារសំណួរណាហៀ OK. ចាចឹងអីដែលហៀចាប់អារម្មណ៍មុនគេពេលដែលហៀចូលមកកាន់ Eat More បរិយាកាសនៅកន្លែងហ្នឹងស្អាតមែនតើ រវាងញ៉ាំច្រើននិយាយច្រើនហៀបកែមួយណាជាង វិញកាខាងខាងញ៉ាំខាងខាងខាង អ្នកណានៅក្នុងគិរីសាន family មានសម្លេងដែលគួរឲ្យខ្លាចជាងគេ ខ្ញុំ។ បើមក Eat More ជាមួយមិត្តភក្តិហៀជាអ្នកកំងឬហៀជាអ្នកចាំញ៉ាំ? អឺទាំងពីរខ្ញុំទាំងកំងទាំងចាំញ៉ាំទៀត។ ហៀធ្លាប់មើលវីដេអូខ្លួនឯងហើយនិយាយថាហេតុអីខ្ញុំធ្វើចឹងអត់? គ្រប់វីដេអូនេះហើយអ្វីខ្ញុំរឿងអញ្ចឹងនេះ។ បើមកញ៉ាំអីជាក្រុមហៀគិតថា Eat More បឹងកក់មានភាពងាយស្រួលគេខ្លះ? អឺនៅកន្លែងនេះនឹងមានបរិយាកាសកន្លែងធំមែនតើហ្មងអត់ងាយដែលទលំទលាដូចអញ្ចឹងចង់ដល់200ញ៉ាំក៏បានដែរ and also ម្ហូបលឿនហើយធូរថ្លៃហើយ and តំណងឆ្ងាញ់មែនតើនេះ។ មក Eat More ជាមួយមនុស្សម្នាក់ហៀចង់នាំអ្នកគេមក? ខ្ញុំចង់នាំ Jasmine។ ពេលហៀធ្វើ content កំប្លែងហៀសើចខ្លួនឯងមុនគេអត់? ខ្ញុំសើចខ្លួនឯងរហូតហ្នឹងខ្ញុំកំប្លែងចង់ងាប់ហ្នឹងភាគរយ ម៉ែ សល់សល់15ទៀត។ Eat More មានមានអីដែលធ្វើឲ្យហៀចង់មកម្ដងទៀត? ម្ហូបឆ្ងាញ់តម្លៃធូរថ្លៃបរិយាកាសល្អបាត់ជំនឿលុយ។ បើ mission ក្រោយហិលជាងហ្នឹងតើហ៊ីហ៊ានទទួល challenge ហាក់ហិល អីក៏បានដែរអត់មិនក៏បានដែរ 3 2 1 យេនឹង challenge ទី1ហៀបាន complete the challenge ហ្នឹងអញ្ចឹងអីដែលហៀត្រូវធ្វើមុនគេគឺបើកប្រអប់អាតកំបាំង ត្រៀមខ្លួនបន្តដំណើរទៅកាន់អ៊ីតមួយនរាដើម្បីបញ្ចប់បេសកកម្មចុងក្រោយ OK ឥឡូវយើងមកដល់វិមានឯករាជ្យហើយនៅចិត្តផ្ទះយើងត្រូវទៅដល់កោះនរាអែគេឲ្យយើងទៅ5 10មិនិតខ្ញុំទៅទៅនេះអញ្ចឹងខ្ញុំទៅយក scooter ខ្ញុំទៀតជិះទៅបន្តទៀតអត់ទៅវ៉ាវ៉ាវអូយប៉ុន្តែពេលមិនស្ដាប់ហើយខាងពេកទៅអញ្ចឹងឥឡូវយើងមកដល់ទាន់ពេលវេលាហើយយើងទៅធ្វើ challenge បន្តមួយទៀតនេះមានមាត់ទន្លេនិងមានស្ពានកោះនរាទៅវាចេញមកដល់ស្អាតចេះសួស្ដីសួស្ដីមិនដឹងគេឲ្យគ្នាធ្វើអីទេអើយវ៉ាវមើលមហូបមានច្រើនមុខមែនតើហ្មងអឺនៅកន្លែងនេះមានកន្លែងរបៀបអង្គុយខុសៗគ្នានេះលយមែនជួនកាលខ្ញុំញ៉ាំបាយទៅខ្ញុំចូលចិត្តអង្គុយរបៀបពេញភ្នែកណាលើកជើងអីទៅអង្គុយញ៉ាំទៅវ៉ាវ space ធំមែនតើហ្មងណា Oh my god! អូយធំខ្លាំងណាស់អ្នកនរគ្នាមកដល់នេះនឹងអាចអង្គុយបាន1000នាក់នេះសង្ស័យ OK ឥឡូវខ្ញុំមកដល់ហើយបងចង់ខ្ញុំ challenge គេ? អឺថ្ងៃនេះមាន challenge ពីរជំរើសឲ្យហៀទី1ធ្វើជាអ្នក service ឲ្យភ្ញៀវឬក៏ហៀជ្រើសយកធ្វើចុងភៅក្នុងថ្ងៃហ្នឹង? ខ្ញុំធ្វើទាំងពីរក៏បានដែរអត់មានពិបាកទេប៉ុន្តែឥឡូវខ្ញុំសុំ challenge វិញបានអត់? អឺខ្ញុំត្រូវ challenge ហៀមិនហៀ challenge ខ្ញុំវិញ។ អេបង challenge ខ្ញុំខ្ញុំចង់ challenge វិញបានអត់ហ៊ានអត់? មានអីបានដែរហៀ ខ្ញុំឲ្យរង្វាន់។ OK. OK អញ្ចឹងខ្ញុំសុំ challenge ទៅខាងហុងភៅទាំងអស់ដើម្បីគាត់ធ្វើម្ហូបឲ្យខ្ញុំអានេះខ្ញុំកំងបើគាត់ធ្វើបាននៅក្នុងរយៈពេល5មិនិតខ្ញុំចែកឲ្យនៅគណៈធ្វើការនៅក្នុងចង្ក្រានហ្នឹងម្នាក់20000ទាំងអស់បើម្ហូបហ្នឹងបាន10លើ10ខ្ញុំយកម្ហូបហ្នឹងទៅឲ្យភ្ញៀវបើសិនតែគេឲ្យ10លើ10ខ្ញុំជូនកាដូឲ្យ30នាក់ដែលរត់តុនៅខាងមុខទៀត។ OK. ឥឡូវយើងខ្លាចទៅជាមេឆុងភៅហើយទៅ challenge ខាង team នៅខាងក្រោយទាំងអស់គ្នាគាត់អត់ដឹងទេមើលយ៉ាងម៉េចដែរតោះគ្នាខ្ញុំចង់ challenge មួយបានអត់អេថា yes chef. OK ខ្ញុំសុំបុកល្ហុងក្តាមប្រៃមួយ yes chef. អេស៊ុបអឺចឹងជូអីគេនេះជូហើម្ទេសខៀវមួយអេ yes chef អត់បានឲ្យលុយទេយើងមកដល់ទៀតមួនពងចេកខ្ចីយេអានត្រីសាមានត្រាំទឹកស្អៀវអឺចាឥឡូវយើងមកខាងនេះសិនតោះគ្នាត្រៀមខ្លួននៅបងបងព្រួយត្រីសាមានព្រួយនៅ នៅនៅបងនៅ នៅ5មិនិតទាន់អត់? ទាន់ទាន់។ អ្នកនរគ្នាណែចិត្ត4មិនិតទៅនៅសល់តែ1នាទីឯងខាងបុកល្ហុងរួចនៅមកយូរម៉េះអឺបុកល្ហុងរួចនៅ Let's go, let's go, let's go. OK ឥឡូវយើងនៅសល់តែ5 10វិនាទីទេអូ48 49 50 10 9 5 4 3 2 1 0ចាប់ហើយកញ្ញាអឺខ្ញុំចង់ service យក5ចានហ្នឹងយកទៅជូនតុកមួយមួយបើសិនតែភ្ញៀវឲ្យ10លើ10ទៅ service បុកមួយម្ហូបខ្ញុំឲ្យកាដូខាង service បងទាំង30នាក់10លើ10ហ្មង perfect ហ្មងបាទ10លើ10ហ្នឹង 10 OK. 10 វុតវុត អូ 100លើ10ហើយ អូយ100លើ10បងខ្ញុំមកដល់ហើយខ្ញុំបញ្ចប់ challenge ធ្វើទាំងឆុងភៅផងធ្វើជាអ្នករត់តុកផង and then ម្ហូបបាន10លើ10សេរីបាន10លើ10គ្រប់គ្នាទាំងអស់ហ្មង នេះគឺជាប្រអប់អាតកំបាំងដែលហៀទទួលបានថ្ងៃនេះ អូយគូខ្លាចយ៉ាងនេះនិយាយគេនេះ Oh my god! គាត់មានធ្វើឧបត្ថម្ភ1500ដុល្លារសម្រាប់ឲ្យធ្វើសប្បុរសធម៌ Oh my god! ផៃនេះ 7 8 9 10 11 12 13 14 15បាក់1500ហ៊ាននឹងយកអាហ្នឹងទៅធ្វើបុណ្យទៅតាមគាត់អាហ្នឹងជូនពរទៅខាង Eat More ដើម្បីឲ្យគាត់តែងតែជោគជ័យអាខាងគាត់ពិតជាស្រស់ស្រាយស្អាតមែនតើអាចមើលឃើញចាក់ស្ដែងភ្ញៀវនៅហ្នឹងច្រើនមែនតើហ្មងបរិយាកាសល្អម្ហូបឆ្ងាញ់តម្លៃធូរថ្លៃ and យើងអាចមកជួបជុំជាមួយខាងក្រុមគ្រួសារឬតែស្នេហារបស់យើងមកដើម្បីមកសប្បាយទាំងអស់គ្នាអរគុណទៅខាង Eat More ខ្លាំងមែនតើដែលចូលរួមធ្វើ support ជាមួយខាងហៀ Thank you so much. អ្នកមកមុនគេអាចរើបានចូលមកអស់មកមក30នាក់1 2 3 16 17 15 60ហើយ60ម៉ឺនជូនឲ្យទៅចែក30នាក់ហ្នឹងម្នាក់20000 okay អរគុណច្រើនអរគ្នាអរគុណ។